ជារានពោញាតញោមព្រឹកថ្ងៃ26មីនា2018ពីទឹកដីនៃវត្តផ្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបពោហើយដំណើរការនិងសកម្មភាពនានាតកតងទៅនឹងការកសាងសាលារៀនចំណេះដឹងទូទៅផ្លូវលោកផ្លូវធម៌នៅក្នុងទីអារាមវត្តផ្លែងឥឡូវឲ្យលោកមេនជូនអិតហើយឆ្លាស់ពីត្នេះដើម្បីជីកអិចគេជីកត្នេះធ្វើតមកមុខទៀតប្រហែលជា5ម៉ែត្រព្រោះសាលានេះមានតែតឹងក៏តតឹងទូសាលាវា9ម៉ែត្រប៉ុន្តែយើងក៏រិចតមកមុខ5ម៉ែត្រទៀតវាឡើងជាង10ម៉ែត្រព្រោះទៅកពស់2ជឿនបដ ாய் 22ម៉ែត្រអធិការច្រើនញាតិញោមការកសាងសមត្ថផលមួយមួយគឺអស់ច្រើនរាប់ម៉ឺនដុល្លារណាអញ្ចឹងត្រូវការពឹងពោញាតិញោមទាំងក្នុងប្រទេសក្រៅប្រទេសចូលរួមអនុមោទនាតាមសទ្ធាជ្រះថ្លាព្រោះចូលបុណ្យណាអញ្ជើញនៅសាលាពីត្នេះដើម្បីអិចគជីកអាប់អាតូយើងក៏ប៉ុណ្ណេះសំរុំដែរឬក៏ប្រិចណាតូឆាកអើយើងអាចលេងល្ខោនអាចលេងសិល្បៈអីបាននៅមុខនេះអញថាប្រិចថែមតិចល្អហ៎ប្រិចទេប្រិចទៅសាលាវាតូចប៉ះនោះអាល្ខោអាតូយាកវីពើតកវីដបងប៉ះគ្នាណានៅកន្លែងបនភ្លេងបនអុយហ្នឹងហើយបនភ្លេងអញ្ចឹងបានឲ្យជីកមកមុខទៅធំប្រិចឲ្យធំអានេះចូលប្រហែលជាប្រមាណមួយក្លោតនេះប្រមាណមែនពុក5ម៉ែត្រ6ម៉ែត្រអីដល់ធំចូលដល់ពេលយើងប្រិចធំដល់ពេលយើងជាក់អាធ្នំតមកបើយើងអត់ចាក់តពីអានោះជឿបដែរអត់ចាក់តពីអាតសរនោះចាក់ជឿបមកពីធ្នំលើមកមែនធ្នំណាធ្នំអាធ្នំលើអូអាធ្នំបដោយហ្នឹងឯងអឺយើងបដោះដាច់មកពុះពេលចាក់ធ្នំបដោះដាច់មកចេញមកតែម្ដងបដោះមកស្វានដាក់អត់ជឿបទេហ្នឹងហើយបើអញ្ចឹងអញស្មានតែត្រូវតពីអានោះអាតសរណាបើតាមត្រូវតាមស្តង់ដាអត់សអណាឯងប៉ាដល់យើងបរិចធំនោះពីធ្នំមកតែអាពាកកដាលធ្នំនោះណាហ្នឹងធ្វើធំល្អវាចេញទៅពីខាងនោះធ្នំទៅនោះ1ម៉ែត្រនេះ1ម៉ែត្រទៀតមកហ្នឹងហើយស្លាស់យួនត្រឹមស្មៅមើលប្រអួយនោះមកហ្នឹងហើយនេះមើលប្រអួយនេះមកស្លាស់អានោះចង់លេងស្អីក៏បានទាំងអស់បានទាំងអស់ចង់កឆោកឆេងកឆោញម៉ាញ៉ាំហ្មងក៏បានទលីហើយបើយើងយកអាកាតូក្នុងនេះលេងវាដូចភ្លុបពេកមើលទៅភ្លុបកន្លែងបូនមានមកមិននេះណាថាកូនចៅកូនភ្លុបកូនទីបាសវាហ្នឹងហើយចាំមកថាតមកមុខបណ្ដោយហ្នឹងចាំហ្នឹងយើងត្រូវការជីកគ្រឹះដែរណាជីកមកមុខមានណាកសោមក
ព្រោះនេះយើងបដោះសសរតាតា2ទេខាងមុខហ្នឹងណាហ្នឹងហើយសមុខ2ហើយស្អាតអាហ្នឹងតលឿនលវងហ្មងអនាគតវែងឆ្ងាយយើងធ្វើកុំឲ្យវាកុំឲ្យវាអ្នកក្រោយគេថាអ្នកមុននោះជាធ្វើតូចធ្វើចង្អៀតធ្វើមិនត្រូវស្តង់ដាណាដាក់ឲ្យធំទៅហ្មងតើក៏ដែរមានជាចាវ៉ាន់លុយណាទិញត្រីជក់គេអត់ណាស់ហើយបានគាត់ណាស់តែលុយហ្នឹងបានឲ្យមកពឿនហើយប្រង់ណាស់ណាអូបានមកពឿនហើយគេធ្វើវើនេះអូគេទៅជួយគេហ្មងស្មានស្ទើហ្នឹងតែឲ្យតែខ្វើក៏មកដែរកាចមកតែគេកាចដាក់វិញតែទៅគេទៅមិនយកស្អីទិញតែបរិយបរិយបងអាយមើល5មកណាអូនយក15ហ្អែងខំធ្វើការយក15បាទលោកឲ្យ15នេះ15អរគុណហើយកុំកាចដាក់លោកហ៎ធ្វើការធ្វើការធ្វើបនបានបនណាត្រង់ណាត្រង់ធ្វើការគ្នាវានិយាយតាំងជារានពោតពោតគូក្បាលឫសាបញ្ហាប្រើប្រាស់សារធាតុញៀនពីមុនមកអញ្ចឹងទៅខូចខួរក្បាលតែអត់ទៅលោកធ្វើអីទៅអីវាមិនជួយធ្វើអញ្ចឹងទៅគ្រឿងញៀនរៀបក្បាលពេញផ្ទៃប្រទេសទៅពីមុនលើអតីក្រុងឥឡូវសំបីស្រុកស្រែក៏មានសារធាតុញៀនជ្រាបជ្រែកចឹងធ្វើឲ្យក្មេងក្មេងខូចខ្លួនខូចខួរក្បាលខូចអីអស់ដូចម្នាក់នឹងគ្នាអញ្ចឹងឃើញហ្នឹងពីមុនមកហើយពីតែឥឡូវក៏អត់មានប្រើអីទៀតតែវាខូចប៉ះពាល់ខួរក្បាលខ្លះខ្លះបាត់ហើយអើពោចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតក្នុងប្រទេសក្រៅប្រទេសជួនពោឆ្នាំថ្មីសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការកើតមានដល់ជាតិខេមរាលោកយាយលោកតាកុមារីកុមារាឧបាសកឧបាសិកាណាទាំងក្នុងប្រទេសក្រៅប្រទេសសូមបានសុខចម្រើនដោយសិរីសួស្តីជួនពោឆ្នាំថ្មីអាយុវណ្ណៈសុខៈពលៈពោហើយនេះគឺដំណើរការកសាងសាលារៀនចំណេះដឹងទូទៅផ្លូវលោកផ្លូវធម៌នៅក្នុងទឹកដីនៃវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបហើយយើងកសាងនេះគឺប្រើប្រាស់បានប្រយោជន៍ច្រើនយ៉ាងច្រើនពោប្រយោជន៍ទី1គឺជាសាលារៀនសម្រាប់ប្រសង់រៀនសូត្រផ្លូវធម៌ធម្មវិន័យថ្នាក់ត្រីតោឯកណាគម្ពីរក្បួនច្បាប់សម្រាប់ពុទ្ធសាសនាផលប្រយោជន៍ទី2គឺដើម្បីបង្ហាត់បង្រៀនផ្នែកចំណេះដឹងទូទៅគឺភាសាអង់គ្លេសភាសាបរទេសដល់ប្រសង់ក្តីដល់កុមារាកុមារីយុវជនយុវតីក្តីនៅចំណោះជើងវត្តស្លែងនេះហើយផលប្រយោជន៍ទី3គឺនៅក្នុងនៅខាងមុខសាលានេះគឺជាមហោស្រពជាមហោស្រពសម្រាប់សិល្បៈល្ខោនបាសាក់យីកេអាយ៉ៃចប៉ី
ឬក៏តន្ត្រីសម័យអីផ្សេងផ្សេងកញ្ឆេញឆុញម៉ាញអីគឺអាចលេងបាននៅខាងមុខនេះពួកយើងត្រូវតមកមុខធ្វើជាទ្រង់ទ្រាយលក្ខណៈជារោងដូចរោងសិល្បៈរោងមហោស្រពតែម្ដងណានៅមុខនឹងអូហើយវាជាផ្លូវចូលវាជាច្រកចូលដូចយើងខ្លោងទ្វារចូលប្រាសាទអញ្ចឹងប៉ុន្តែយើងយកទីតាំងខ្លោងទ្វារចូលនឹងឯងគឺធ្វើជាសាលមហោស្រពណាតយមកមុខណាយដូចយមុខផ្ទះយើងអញ្ចឹងតែអត់មានធ្វើជាងធ្វើអីទេគឺគាត់ទៅធ្វើជាចាក់គ្រឹះចាក់សាបព្រៀបក្រោដាក់តសដាក់អីធ្វើតបូលធ្វើអីតបូលបុកណាតបូលម៉ូតក្បាច់ក្បូរបុរាណខ្មែរយើងអញ្ចឹងទៅហ្នឹងបានផលប្រយោជន៍ធំធំ3យ៉ាងហើយផលប្រយោជន៍ទី4គឺអាចជាសាលប្រជុំណាប្រជុំសហគមន៍សង្ឃប្រជុំប្រសង្ឃណាប្រជុំពុទ្ធសាសនាប្រជុំអ្វីផ្សេងផ្សេងតាមវត្តអារាមត្រូវការណានៅជឿនខាងលើនោះបងអញ្ចឹងអរគុណញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិដែលបានចូលបុណ្យជាហោហែតាមរយៈអាត្មាភាពលួនសវាតសំបានមិផលកសលផលបុណ្យបានសុខចម្រើនទាំងអស់គ្នាពុទ្ធសូមអនុមោទនាយកបែកបញ្ជូនតាមស្រួលកុំបោះវាក៏កន្លងមកយើងបានចូលរួមជួយសង្គមជាតិដោយញោមញាតឃើញហើយការកសាងផ្លូវកសាងស្រះទឹកម្ដងទឹកកសាងផ្ទះខ្មែរជួយខ្មែរកសាងស្ពានឬក៏ផ្ដល់ជំនួយជួយជាមនុស្សធម៌ផ្សេងផ្សេងគឺយើងបានធ្វើជោគជ័យណាជោគជ័យបងໄປគេពោះហើយពោះក្ភ្លៀកដឹងហើយទេប្រយ័ត្នប្រយ័ត្នផងអូចូលក្នុងនោះប្រយ័ត្នអើយពោះពោះក្ភ្លៀកមើលក្នុងរួននោះប្រយ័ត្នវានៅក្នុងរួនលូកដៃទៅប៉ប រានពោញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសហើយនេះគឺជាដំណើរការនិងដំណាក់កាលរួមទាំងសកម្មភាពនៃការកសាងសាលារៀនចំណេះដឹងទូទៅផ្លូវលោកផ្លូវធម៌នៅក្នុងទីអារាមវត្តផ្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនេះរសៀលថ្ងៃ26មីនា2018
អានៅកំពង់តាកាយដីដើម្បីចាក់គ្រឹះមកខាងមុខយកមុខយកមុខសាលារៀនសាលារៀននេះមានតតឹងតួសាលាហ្នឹងគឺតតឹង9ម៉ែត្រប៉ុន្តែឥឡូវយើងពង្រិចមកខាងមុខនេះ6ម៉ែត្រថែមទៀតហើយមានបណ្ដោយ22ម៉ែត្រនិងមានកម្ពស់2ជាន់សម្រាប់បង្ហាត់បង្រៀនផ្លូវលោកមានភាសាអង់គ្លេសភាសាបរទេសកុំព្យូទ័រហើយផ្លូវធัวមានផ្លូវប្រសូតព្រះវិន័យព្រះអភិធម្មណាគនញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសដែលបានមានសទ្ធាជ្រះថ្លារួមសហការសាមគ្គីគ្រប់ទិសទីដើម្បីនឹងកសាងណាកសាងសាលារៀនចំណេះដឹងទូទៅផ្លូវលោកផ្លូវធម៌នៅក្នុងទីអារាមវត្តខ្លែងកន្លងមកបើញាតិញោមមានសទ្ធាជ្រះថ្លាសូមតាកតោងមកកាន់ស្មារតីតាមទូរស័ព្ទលេខ012 8383 22
ច្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសការកសាងសាលារៀននេះគឺយើងចំណាយអបច្ច័យច្រើនច្រើនពរដូចញាតិញោមឃើញស្រាប់ហើយដែកអិតស៊ីម៉ងថ្មគ្រូអូសត្វតែថ្លៃថ្លៃណាចឹងយើងត្រូវការបច្ច័យច្រើនហើយលោកមកដល់ពេលនេះគឺអស់មួយចំនួនធំមកច្រើនតោហើយជឿនទី1ហ្នឹងមិនទាន់ហើយនៅឡើយទេនៅកងពង្រិចចាក់ទៅមុខដើម្បីធ្វើជាយកខាងមុខនេះហើយយកខាងមុខនេះគឺមានប្រយោជន៍ជាមហាស្របណាអាចថាកន្លែងលេងលខោនពោជាតនាមតលាប់នៅវត្តតែមានបនទៀនគឺមានលេងលខោនបនទៀនធំធំណាអញ្ចឹងទេយកទីតាំងខាងមុខនេះដែលកំពុងតែធ្វើនេះគឺកន្លែងលេងលខោនបសាយាកេអាយ៉ៃចបៃដងវែងណាសិល្បៈវប្បធម៌ប្រពៃណីខ្មែរហើយម្យ៉ាងទេក៏លេងសិល្បៈសម័យឆ្នៃប្រឌិតផ្សេងផ្សេងណាហើយក្នុងកម្មវិធីបន់នៃព្រេងព្រេងចឹងទៅចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសសូមអរគុណដែលញោមញាតបានចូលបន់ណាចូលកសលមគ្គផលកន្លងមកជាហូហែប៉ុន្តែយើងខ្វះខាតគឺនៅតែខ្វះខាតច្រើនចរានពោព្រោះដូចញាតញោមឃើញស្រាប់ដំណើរការនៃការកសាងគឺខ្វះអាចបែកស៊ីម៉ងពោថ្មគ្រូខ្សាច់អូដែលយើងត្រូវការចាំបាច់ដើម្បីដំណើរការកសាងពូអញ្ចឹងបើញាតិញោមមានសទ្ធាជ្រះថ្លាសូមតាក់ទងមកកាន់អាត្មាភាពលូនសវ៉ាតាមទូរស័ព្ទលេខ012-8383-22ឬក៏ផ្ញើបច្ច័យតាម Western Union សូមដាក់ឈ្មោះអាត្មាលូនសវ៉ា LUONSOVATH ពូLUONSOVATH លូនសវ៉ាត
ក៏នឹងជិះគ្រឹះច្រានពោជិះគ្រឹះចុះក្រោមអានេះយកមុខណាយកមុខតាឡាយើងហើយយកមុខនេះមានប្រយោជន៍យើងអាចធ្វើជាវេទិកាមកវេទិកាសំដែងសិល្បៈមកខោនមកតាក់អីផ្សេងៗសំដែងនៅមុខនេះវិញទៅមកយកមុខនេះជំរឺគ្រឹះនេះប្រហែលជា2ម៉ែត្រចុះក្រោមពីម៉ែត្រមែនមែនចុះទៅលិចបាត់ផ្លាប់ទៅមកមិនថាម៉ែត្រង់ហ្នឹងហើយមើលត្រង់ហ្នឹងប្រយ័ត្ននរណាដោតធ្លាក់ឲ្យដោតធៀនណាតែលយោបកោយមកបោះពឹបជុំវិញពរអរគុណញាតិញោមចរានពោលាជូនពោឆ្នាំថ្មីសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការចម្រើនកើតកើតមានដល់ញាតិញោមទាំងអស់គ្នាបានសុខបានជាបានសុខបានចម្រើនពរហើយបងញាតិញោមមានសទ្ធាជ្រះថ្លាក្នុងការកសាងទីសនាសនៈទានណាសាលារៀននេះគឺបានបន់ជាធម្មទានគឺបានបន់កុសលមគ្គផលច្រើនណាស់ដូច្នេះសូមញាតិញោមចូលបន់តាមយថាភាពលូនសវ៉ាទូរស័ព្ទលេខ012 8383 22បង